ក្រុមហ៊ុនអចលនទ្រព្យចិនដ៏ធំមួយដែលមានគម្រោងធំធំនៅកម្ពុជាត្រូវបានម្ចាស់បំណុលប្រដឹងស្នើសុំឲ្យតុលាការរំលាយចោលក្រុមអ្នកវិភាគព្យាករណ៍ថាមាសនៅលើទីផ្សារអន្តរជាតិអាចនឹងបន្តហក់ឡើងលើស3650ដុល្លារក្នុងមួយដំណឹងនៅឆ្នាំក្រោយចិនខ្លះជាប្រទេសឈានមុខគេនៅលើពិភពលោកផ្នែកសិក្សាស្រាវជ្រាវបច្ចេកវិទ្យាសំខាន់ខាងអតិថិជនដែលមានបញ្ហាលំហូរសាច់ប្រាក់និងការបង់សងត្រឡប់យឺតទទួលការជួយសម្រួលពីគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុតើវិស័យ SME បានហើយឆ្លងបញ្ហាអ្វីខ្លះហើយអ្វីដែលនៅតែជាបញ្ហាប្រឈមសម្រាប់វិស័យនេះខ្ញុំបាទសម្ដែងសូមគោរពនឹងជំរាបសួរទូទាំងទីក្រុមនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីសេដ្ឋកិច្ចសកលប្រកបសាមញ្ញ Digital Cambodia ដោយសូមម្ដងនៅព្រឹកនេះដែរយើងមានរឿងរ៉ាវពលមានជាតិនិងអន្តរជាតិសំខាន់ខ្លាំងណាស់ដែលពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគនិងព្រឹត្តិការណ៍ភូមិសាស្ត្រការទូតនៅជុំវិញពិភពលោកនៅក្នុងវគ្គទី1នៃកម្មវិធីសេដ្ឋកិច្ចសកលប្រកបនេះយើងមានរឿងរ៉ាវសំខាន់ខ្លាំងណាស់ដែលពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគថ្មីថ្មីដែលបានកើតឡើងនៅជុំវិញពិភពលោកឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនារឿងដែលមានជាបន្តបន្ទាប់ដូចតទៅក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យចិនគួងចៅ ONF Property បានទម្លាយឲ្យដឹងកាលពីថ្ងៃអង្គារទី9ខែកក្កដាថាក្រុមហ៊ុន Trillion Glory ដែលជាបុត្រសម្ព័ន្ធរបស់ខ្លួនបានទទួលរងពាក្យបណ្ដឹងពីម្ចាស់បំណុលគឺមូលនិធិវិនិយោគឯកជនមានមូលដ្ឋាននៅប្រទេសសិង្ហបុរីដោយស្នើសុំឲ្យតុលាការក្រុងហុងកុងរំលាយក្រុមហ៊ុននេះចោលដោយសារក្រុមហ៊ុននេះខកខានទូទាត់បំណុលពាក្យបណ្ដឹងនេះត្រូវបានដាក់នៅតុលាការក្រុងហុងកុងកាលពីថ្ងៃច័ន្ទទី8ខែកក្កដាដោយមូលនិធិវិនិយោគឯកជន Sea Town Private Credit Master Fund ដែលមានផលប្រយោជន៍ 18% លើប្រាក់កម្ចីមិនទាន់ទូទាត់សរុបជាង600លានដុល្លារក្រុមហ៊ុនគួងចៅ ONF Property ដែលកំពុងជួបវិបត្តិសាច់ប្រាក់នេះគឺជាក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យចិនចុងក្រោយគេដែលបានរងពាក្យបណ្ដឹងពីម្ចាស់បំណុលដែលបានស្នើសុំឲ្យតុលាការរំលាយចោលសូមបញ្ជាក់ថាកាលពីខែមុនក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យចិនមួយដែលទទួលបានការគាំទ្រពីរដ្ឋចិន Sino Ocean Group បាននិយាយថាខ្លួនកំពុងរងពាក្យបណ្ដឹងពីធនាគារអាមេរិក The Bank of New York Mellon ដែលបានស្នើសុំឲ្យតុលាការរំលាយក្រុមហ៊ុននេះចោលដោយសារបញ្ហាបំណុលហើយក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យខ្នាតយក្សរបស់ចិន China Evergrande Group ក៏ត្រូវបានតុលាការក្រុងហុងកុងបញ្ជាឲ្យរំលាយចោលកាលពីដើមឆ្នាំនេះដោយសារបញ្ហាបំណុលផងដែរតែកតិនទៅនឹងបញ្ហានេះក្រុមហ៊ុនគួងចៅ ONF Property បានអះអាងតាមរយៈឯកសារមួយថាពាក្យបណ្ដឹងនេះមិនបង្កផលប៉ះពាល់ដល់អាជីវកម្មរបស់ខ្លួនធ្ងន់ធ្ងរនោះទេសូមបញ្ជាក់ថាពាក្យបណ្ដឹងនេះនឹងត្រូវតុលាការកំពូលក្រុងហុងកុងបើកសវនាការជំនុំជម្រះនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024ខាងមុខនេះ
ហាងឆេងមាសនៅលើទីផ្សារអន្តរជាតិនៅតែស្ថិតក្នុងកម្រិតកំណត់ត្រារង្វង់ $2,508 អាមេរិកក្នុង1អោនដោយ1អោនមានជាង 8G មាសខណៈដែលហាងឆេងមាសនៅលើទីផ្សារសរុបអាមេរិកបានហក់ឡើងថ្លៃដល់ $2,540 អាមេរិកក្នុង1អោនអំឡុងការជួញដូរនៅអាស៊ីកាលពីថ្ងៃច័ន្ទទី19ខែសីហាអ្នកវិភាគដូចជាលោកស្រី Sabrine Chowdhury មកពីក្រុមហ៊ុនហេរ៉ាមិថុ BMI ដែលមានការិយាល័យកណ្ដាលនៅប្រទេសអង់គ្លេសជាដើមបានព្យាករណ៍ថាតម្លៃមាសនៅលើទីផ្សារអន្តរជាតិនឹងហក់ឡើងខ្ពស់ជាបន្តបន្ទាប់នៅក្នុងឆ្នាំ2024នេះដោយសារភាពតេទៀននៃមាសដែលជាទ្រព្យសកម្មដ៏សុវត្ថិភាពខ្ពស់បំផុតស្របពេលដែលស្ថានភាពពិភពលោកស្ថិតក្នុងភាពមិនប្រាកដប្រជារួមទាំងភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងការបញ្ចុះអត្រាការប្រាក់ដែលអាចកើតមានឡើងពីធនាគារកណ្ដាលអាមេរិកផងដែរដោយសារអត្រាការប្រាក់ទាបធ្វើឲ្យមាសកាន់តែមានភាពតេទៀនបើប្រៀបធៀបទៅនឹងទ្រព្យសកម្មផ្សេងៗទៀតតម្លៃមាសអាចនឹងបន្តហក់ឡើងដល់ $2,700 អាមេរិកក្នុងមួយអោននៅខែក្រោយនេះក្រុមអ្នកវិភាគនៅធនាគារវិនិយោគអាមេរិក City Group បានព្យាករណ៍ថាមាសអាចនឹងបន្តហក់ឡើងថ្លៃជាបន្តបន្តរហូតដល់$3,000អាមេរិកក្នុងមួយអោនឬ$3,650ក្នុងមួយដំឡឹងនៅត្រឹមពាក់កណ្ដាលឆ្នាំ2025ហើយបណ្ដាវិនិយោគិននឹងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះនិន្នាការបញ្ចុះអត្រាការប្រាក់ប្របាយការណ៍មួយចេញផ្សាយកាលពីថ្ងៃទី28ខែសីហាបានឲ្យដឹងថាកម្មវិធីតាមដានបច្ចេកវិទ្យាសំខាន់ៗនៃវិទ្យាស្ថានគោលនយោបាយយុទ្ធសាស្ត្រអូស្ត្រាលីដែលគាំទ្រដោយរដ្ឋាភិបាលអូស្ត្រាលីបានវាយតម្លៃការប្រកួតប្រជែងផ្នែកសិក្សាស្រាវជ្រាវរបស់ប្រទេសនានាជុំវិញពិភពលោកដោយផ្អែកលើចំនួននៃការដកស្រង់ឯកសារស្រាវជ្រាវបច្ចេកវិទ្យាទំនើបចំនួន64ប្រភេទជាលទ្ធផលបង្ហាញថាប្រទេសចិនដណ្ដើមបានតំណែងកម្ពុជាផ្នែកស្រាវជ្រាវបច្ចេកវិទ្យាទំនើបចំនួន57ប្រភេទដែលស្មើនឹង 90% នៃរបាយការណ៍សិក្សាស្រាវជ្រាវផ្នែកបច្ចេកវិទ្យាសំខាន់ដែលត្រូវបានចេញផ្សាយនៅចន្លោះឆ្នាំ2019ដល់ឆ្នាំ2023នេះបង្ហាញពីរបត់ដ៏សំខាន់មួយពីសម័យកាលចន្លោះពីឆ្នាំ2003ដល់ឆ្នាំ2007ដែលកាលនោះសហរដ្ឋអាមេរិកបាននាំមុខគេក្នុងការសិក្សាស្រាវជ្រាវបច្ចេកវិទ្យាចំនួន60ប្រភេទក្នុងចំណោម64ប្រភេទខណៈដែលប្រទេសចិនបាននាំមុខគេត្រឹមតែ3ប្រភេទតែប៉ុណ្ណោះសម្រាប់សម័យកាលចន្លោះពីឆ្នាំ2019ដល់ឆ្នាំ2023សហរដ្ឋអាមេរិកបាននាំមុខគេត្រឹមតែ7ប្រភេទតែប៉ុណ្ណោះរួមទាំង Quantum Computing ដែលជាបច្ចេកវិទ្យាពឹងផ្អែកលើច្បាប់ Quantum Mechanics ដើម្បីដោះស្រាយបញ្ហាស្មុគស្មាញខ្លាំងដែលលើសពីសមត្ថភាពសម្រាប់កុំព្យូទ័រធម្មតានិងជីវបច្ចេកវិទ្យាព្រមទាំងបច្ចេកវិទ្យាសែននិងវ៉ាក់សាំងផងដែរមហាយចិនបានបោះជំហានទៅមុខយ៉ាងឆាប់រហ័សក្នុងបច្ចេកវិទ្យាប្រើប្រាស់បានពីគោលបំណងដែលមានអេបសម្រាប់ប្រើប្រាស់ក្នុងគោលបំណងយោធាផងដែរសូមបញ្ជាក់ថាមានបច្ចេកវិទ្យាចំនួន24ប្រភេទដែលត្រូវបានចាត់ទុកថាមានហានិភ័យខ្ពស់ប្រសិនបើត្រូវបានគ្រប់គ្រងលើសលប់ដោយប្រទេសមួយហើយបច្ចេកវិទ្យាទាំងនោះរួមមានទាំងរ៉ាដាការកំណត់ទីតាំងផ្កាយរណបនិងដ្រូនឬយន្តហោះគ្មានមនុស្សបើកសម្រាប់ឯកសារដកស្រង់ស្ដីពីការសិក្សាស្រាវជ្រាវបច្ចេកវិទ្យាស្វែងរកនិងតាមដានយន្តហោះលឿនជាងសំឡេងប្រទេសចិនមានចំណែកគ្រប់ដណ្ដប់រហូតដល់ទៅ 73% ខណៈដែលសហរដ្ឋអាមេរិកមានត្រឹមតែ 13% ហើយចក្រភពអង់គ្លេសមានត្រឹមតែ 3% ប៉ុណ្ណោះទន្ទឹមនឹងនេះសម្រាប់ការសិក្សាស្រាវជ្រាវអំពីម៉ាស៊ីនយន្តហោះដ៏ទំនើបមហាយចិនបាននាំមុខគេដាច់ដោយមានចំណែកគ្រប់ដណ្ដប់រហូតដល់ទៅ 63%
ខណៈសហរដ្ឋអាមេរិកមានត្រឹមតែ 7%បរិយវិមានពេញកោរត្រាគឺជាគម្រោងលំនៅឋានទំហំ38ហិកតាស្ថិតលើផ្លូវជាតិលេខ 6A ជាពិសេសខាងក្រោយគម្រោងជាប់ជាមួយបឹងធម្មជាតិដ៏ស្រស់បំព្រងជាង1គីឡូម៉ែត្រមានផ្ទះតម្លៃចាប់ពីជាង 80,000 ដុល្លារឡើងទៅតែប៉ុណ្ណោះសម្រាប់ពុំអត់សម្រាប់ទំនងតាមលេខទូរស័ព្ទ0857576រកាជីវប្រភេទលំនៅឋានរយុនីតាមួយនៃគម្រោងលំនៅឋានភូមិកលដ្ឋាន Worldbridge អតិជននឹងបានកញ្ចប់រង្វាន់ដែលមានទឹកប្រាក់ស្មើនឹង1500ដុល្លារភ្លាមៗអ្វីដែលពិសេសអតិជននឹងទទួលបានការបញ្ចុះរំលាយរហូតដល់ 10% នឹងលក្ខខណ្ឌបង់ប្រចាំខែត្រឹមតែ300ដុល្លារតែប៉ុណ្ណោះជាមួយនឹងការបង់រំលោះគ្មានការប្រាក់រហូតដល់40ខែសានអនគ្រឿងសង្ហារឹមកៃឡាឈិនមុខគេដែលមានបទពិសោធន៍ជាង30ឆ្នាំមានគុណភាពខ្ពស់និងតម្លៃសមរម្យលោកអ្នកអាចរកជាវផលិតផលសានអនបាននៅក្រុមហ៊ុន OIS Resident ជាភ្នាក់ងារចែកចាយនៅកម្ពុជាបូទីកាបស្កូគឺជាភ្នាក់ងារពាជ្ឈិបទឹកដែលខំជាប់ស្អិតយ៉ាងល្អជាមួយនឹងផ្ទៃជាពិសេសគឺអាចយឺតបានរហូតដល់ទៅ 250% និងជាប់ស្វិតអាចបត់បែនទៅតាមចលនានៃក្រគាថែមទាំងមិនប្រេកមានភាពសំណើមនិងបញ្ហាជ្រាបទឹកនោះឡើយ CPL គឺជាក្រុមហ៊ុនដ៏ធំដំបូងគេដែលផ្ដល់នៅសេវាកម្មទិញលក់ជួលនិងវាតម្លៃអចរណវត្ថុប្រកបដោយវិជ្ជាជីវៈខ្ពស់នៅកម្ពុជានៅវគ្គក្រោយលោកអ្នកនឹងបានតាមដានរឿងរ៉ាវព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មជាច្រើនទៀតពីកម្មវិធីសេដ្ឋកិច្ចសកលព្រឹកនេះដើម្បីគ្រប់គ្រងដល់សាវិញ្ញាមានវិជ្ជាជីវៈច្បាស់លាស់ត្រឹមត្រូវប្រឆាំងនឹងព័ត៌មានខ្លាំងខ្លាយសូមលោកអ្នកជួយលាជាសា Follow Page Kem 4មីអស់គ្នាគណៈបញ្ញាសម្រាប់ទីសិនធនីគីហត្ថារួមគ្នាសាងអនាគតដ៏ប្រសើរឯជាម្ចាស់រថយន្តដូចបំណងប្រាថ្នាជាមួយនឹងអនធានរថយន្តរបស់ធនាគារ CIMB ទំហំអនធានរហូតដល់ 80% រយៈពេលអនធានរហូតដល់ 7 ឆ្នាំធនាគារ CIMB រីចម្រើនទៅមុខជាមួយអ្នកបូទីកាយើងរួមគ្នាកសាងដើម្បីឈានទៅដល់ការសម្រេចនៅគម្រោងទាំងនោះឥឡូវនេះរាល់កត្តាប្រជុំនានាត្រូវបានដោះស្រាយប្រកបដោយសុវត្ថិភាពខ្ពស់បំផុតព្រោះអីយើងមានផលិតផលស៊ីម៉ងត៍ដែលមានឯកតកម្មផ្នែកសាងសង់និងទទួលស្គាល់ពីពេញសកលលោកដែលពិបាកនឹងរកគូប្រដូចបាននោះគឺស៊ីម៉ងត៍ C+ បំបាត់ក្រឡាខ្ជិងបូទីកាយើងរួមគ្នាកសាងគុណភាពភាពជឿជាក់ទំនុកចិត្តជាគុណតម្លៃរបស់បរិយាឡុងនេះវិឡាសំរួលជាស្រេច 100% បង់ប្រាក់ចាប់ពី1350ដុល្លារឡើងទៅមិនអស់ការប្រាក់និងមានជម្រើសជាច្រើនទៀតព័ត៌មានលម្អិតអាចទំនាក់ទំនងលេខទូរស័ព្ទខាងលើឬក៏អញ្ជើញមកកាន់ទីតាំងផ្ទាល់នៅគម្រោងផ្លូវព្រៃសរសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញជាមិសាប្រម៉ូសិនមីនីសាហ្វីបូរីវិមានភ្នំពេញគម្រោងទី6សម្រាប់ផ្ទះពីរប្រភេទផ្សេងគ្នា
ី1ទទួលបានការបញ្ចុះតម្លៃ 3% សម្រាប់ផ្ទះជីវកម្មមីនិងវិធីបំប្រាក់ពិសេសបំផុតត្រឹមតែ508ដុល្លារប៉ុណ្ណោះក្នុងមួយខែហើយមានរយៈពេលរហូតដល់24ខែដែលអត់ការប្រាក់ទី2ទទួលបានលក្ខខណ្ឌបំប្រាក់ពិសេសមិនធ្លាប់មានសម្រាប់ផ្ទះវិឡាតូមរកតវងត្រឹមតែ1067ដុល្លារប៉ុណ្ណោះក្នុងមួយខែរយៈពេល24ខែដែលអត់ការប្រាក់គម្រោងទាំងមូលសាងសង់ជារយៈទាំងស្រុងសិញ្ញភ្លៀងឆាប់បានទទួលផ្ទះមិនចាំបាច់បារម្ភនិងមិនពិបាកសម្រេចចិត្តរដ្ឋឡានការផ្ដល់ជូនមានកំណត់សម្រាប់ព័ត៌មានបន្ថែម0575756សូមអរគុណLet us help you make the most of your space. សម្បត្តិមានផ្ទះមួយកន្លែងហើយគាត់មានបំណងចង់ដាក់ជួលជាតាកំពុងស្វែងរកផ្ទះដើម្បីបើកអាជីវកម្មរបស់នាងប៉ុន្តែសម្បត្តិនិងជាតាមិនស្គាល់គ្នានោះទេសម្បត្តិមិនអាចស្វែងរកអ្នកជួលបានហើយជាតាវិញក៏មិនអាចស្វែងរកផ្ទះផងដែរនៅក្រុមហ៊ុន CPN ពួកយើងមានអាចារ្យវត្ថុជាច្រើនសម្រាប់ជួលដែលមានតម្លៃទីផ្សារថ្ងៃមួយបន្ទាប់ពីពួកគេបានឃើញអំពីការផ្សព្វផ្សាយរបស់ក្រុមហ៊ុន CPNតាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមទីបំផុតពួកគេអាចដោះស្រាយបញ្ហារបស់ពួកគេបានជាង30ឆ្នាំហើយដែលអ្នកបានផ្ដល់ដំណោះស្រាយហិរញ្ញវត្ថុដល់ប៉ាខ្ញុំមីងខ្ញុំនិងប្អូនស្រីខ្ញុំដើម្បីជួយឲ្យជីវភាពពួកគាត់រីកចម្រើនហើយអ្នកបានខិតខំអភិវឌ្ឍខ្លួនឥតឈប់ឈរដើម្បីផ្ដល់សេវាហិរញ្ញវត្ថុកាន់តែប្រសើរទំនើបនិងទាន់សម័យយើងបន្តឈ្មោះទៅមុខជាមួយគ្នាបានគូហេរ៉ាញ់វត្ថុពេញមួយជីវិតរបស់អ្នក KB ប្រសាបែងពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីឥឡូវយើងចូលមកដល់វគ្គទី2ហើយនៃកម្មវិធីសេដ្ឋកិច្ចសកលព្រឹកនេះនៅក្នុងវគ្គទី2នេះដែរយើងមានរឿងរ៉ាវពលមានអន្តរជាតិសំខាន់ៗដែរពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលបានកើតឡើងនៅជុំវិញពិភពលោកឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរសូមទស្សនាទស្សនារឿងដែលមានជាបន្តបន្ទាប់ដូចតទៅរដ្ឋាភិបាលនិងក្រុមហ៊ុនឯកជននៅក្នុងប្រទេសចិនកំពុងរិះរកវិធីក្នុងការទាញយកផលប្រយោជន៍ពីការកំណត់និងការដាក់ចេញគោលនយោបាយលើកម្ពស់សកម្មភាពសេដ្ឋកិច្ចសម្រាប់មនុស្សចាស់បើតាមការព្យាករណ៍របស់អ្នកជំនាញសកម្មភាពសេដ្ឋកិច្ចសម្រាប់មនុស្សចាស់នៅក្នុងប្រទេសចិនអាចមានទំហំដល់ទៅជាង4ត្រីលានដុល្លារដែលមានតម្លៃប្រហាក់ប្រហែលនឹង 10% នៃអត្រាផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិននៅក្នុងឆ្នាំ2035តាមការរំពឹងទុកប្រទេសចិននឹងមានប្រជាជនដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅប្រហែលជា 30% នៃចំនួនប្រជាជនសរុបនៅក្នុងឆ្នាំ2035ដូច្នេះហើយទើបអ្នករៀបចំគោលនយោបាយសេដ្ឋកិច្ចរបស់ចិនកំពុងតែដាក់ចេញនូវគោលនយោបាយណាដែលសមស្របដើម្បីកិច្ចចេញពីវិបត្តិនៃការចំណាយក្រសួងធនធានមនុស្សនិងសន្តិសុខសង្គមចិនបានចេញនូវគោលការណ៍ណែនាំមួយសម្រាប់ការបណ្ដុះបណ្ដាលកម្មករជំនាញនៅក្នុងវិស័យសេដ្ឋកិច្ចសម្រាប់មនុស្សចាស់កាលពីខែមិថុនាកន្លងទៅ
ការដាក់ចេញចំណាត់ការនេះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សារដ្ឋបានបដិញ្ញាសហការជាមួយនឹងវិស័យឯកជនដោះស្រាយបញ្ហាប្រឈមនៃចំនួនប្រជាជនវ័យចំណាស់រួមទាំងការកែលម្អសេវាម្ហូបអាហារការថែទាំសុខភាពនិងការពន្យឺនការអភិវឌ្ឍស្ថាប័នថែទាំមនុស្សចាស់ចំនួនប្រជាជនចិនបានចាប់ផ្ដើមធ្លាក់ចុះនៅឆ្នាំ2022ហើយអង្គការសហប្រជាជាតិបានជាកោថាពលរដ្ឋចិននឹងថយចុះមកនៅត្រឹម1300លាននាក់នៅឆ្នាំ2050នឹងធ្លាក់ចុះក្រោម800លាននាក់នៅឆ្នាំ2100រហូតមកទល់ពេលនេះនាយករដ្ឋមន្ត្រីថៃលោកស្រីថាថាវិសិនបានចូលរួមជាអធិបតីក្នុងកិច្ចប្រជុំបែបនេះចំនួន2លើករួចមកហើយក្នុងគោលបំណងពិភាក្សាអំពីបញ្ហាសេដ្ឋកិច្ចដែលវិស័យសាធារណៈនិងឯកជនក្នុងប្រទេសនេះកំពុងប្រឈមមុខប្រភពច្បាស់ការបានទម្លាយឲ្យដឹងថានាយករដ្ឋមន្ត្រីថៃនឹងចូលរួមជាអធិបតីក្នុងកិច្ចប្រជុំជាមួយរដ្ឋមន្ត្រីសេដ្ឋកិច្ចនៅថ្ងៃទី15ខែកក្កដាសប្តាហ៍ក្រោយដើម្បីពិភាក្សាលើការដោះស្រាយបន្ទាន់ពាក់ព័ន្ធបញ្ហាការកើនឡើងមូលគ្រួសាររបស់ពលរដ្ឋក៏ដូចជាអនុទានមិនដំណើរការឬកម្ចីខូចនៅក្នុងវិស័យជាច្រើនធនីកាកណ្ដាលថៃបានរាយការណ៍មុននេះថាបំណុលគ្រួសាររបស់ពលរដ្ឋថៃគឺត្រឹមត្រីមាសទី4ចុងឆ្នាំ2023មានទំហំរហូតដល់ទៅជាង 91% នៃផលិតផលក្នុងស្រុកសរុប GDP របស់ប្រទេសថៃដោយជាង 67% នៃបំណុលទាំងនោះគឺជាកម្ចីផ្ទាល់ខ្លួននិងបំណុលបានអនុទានដែលមិនទាន់ទូទាត់សងកាលពីខែមេសាកន្លងទៅធនីកាកណ្ដាលថៃក្រោមកិច្ចសហការជាមួយក្រុមប្រឹក្សាជាតិអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបានចាប់ផ្ដើមដាក់ចេញកម្មវិធីរៀបចំអនុទានឡើងវិញសម្រាប់អ្នកដែលមានបញ្ហាបំណុលរយៈពេលវែងក្នុងគោលបំណងជួយឲ្យពួកគេមានលទ្ធភាពសងបំណុលក្នុងរយៈពេល5ឆ្នាំជាមួយនឹងអត្រាការប្រាក់មិនឲ្យលើសពី 15% ក្នុងមួយឆ្នាំជាលទ្ធផលពលរដ្ឋប្រមាណ 143,000 នាក់ដែលមានបំណុលរួមបញ្ចូលគ្នាប្រមាណ283លានដុល្លារអាមេរិកបានដាក់ពាក្យស្នើសុំប្រើកម្មវិធីរៀបចំអនុទានឡើងវិញនេះទន្ទឹមនឹងនេះការិយាល័យជាតិអនុទាន NCB បានរាយការណ៍ថាចំនួនអនុទានមិនដំណើរការឬកម្ចីខូចក្នុងរយៈពេល5ខែដើមឆ្នាំ2024នេះមានទំហំជាង 31,000 លានដុល្លារអាមេរិកបើធៀបនឹង 30,000 លានដុល្លារអាមេរិកក្នុងអំឡុងវិបត្តិ COVID-19អនុទានមិនដំណើរការឬកម្ចីខូចថ្មីថ្មីនៅក្នុងខែឧសភាបានកើនឡើង 3.2% ពីខែមេសាហើយបានកើនឡើង 11.3% បើធៀបនឹងឆ្នាំមុនហើយភាគច្រើននៃអនុទានមិនដំណើរការទាំងនេះគឺចេញពីអនុទានរថយន្តអនុទានលំនៅឋានអនុទានសហករណ៍និងប័ណ្ណអនុទានការិយាល័យជាតិអនុទានបានគូបញ្ជាក់ថាអនុទានមិនដំណើរការឬកម្ចីខូចពីអនុទានរថយន្តបានកើនឡើងខ្លាំងជាងគេបំផុតរហូតដល់ទៅ 30% ជាដល់ 6.9 លានដុល្លារអាមេរិកដែលសរុបជាគណនីមានជាង 800,000 គណនីការផ្លាស់ប្តូរគោលនយោបាយក្នុងការទិញមាសរបស់ឥណ្ឌានិងការទិញមាសរបស់បណ្ដាធនាគារកណ្ដាលនៅក្នុងទីផ្សារដែលកំពុងរីកចម្រើនដូចជាប្រទេសប៉ូឡូញរួមទាំងក្តីរំពឹងអំពីការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកបានជំរុញឲ្យតម្លៃមាសនៅលើទីផ្សារពិភពលោកហក់ឡើងនិងមានភាពរឹងមាំស្ថិតក្នុងស្ថានភាពបែបនេះបានធ្វើឲ្យមានការព្យាករណ៍ថាតម្លៃមាសនៅលើទីផ្សារក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនឹងហក់ឡើងក្នុងរង្វង់ពី $3,060 ទៅ $3,080 ក្នុងមួយដំឡឹង។ក
ការផ្លាស់ប្ដូរគោលនយោបាយរបស់រដ្ឋាភិបាលឥណ្ឌាបានជួយឲ្យប្រទេសដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកមួយនេះក្លាយជាចលករថ្មីចំនួនចិនក្នុងការជំរុញឲ្យមានការប្រែប្រួលតម្លៃមាសនៅលើទីផ្សារពិភពលោកហើយតាមរយៈការផ្លាស់ប្ដូរនៅគោលនយោបាយនេះបានធ្វើឲ្យមានការរំពឹងទុកថានឹងមានការបង្កើនការទិញមាសមកស្តុកទុកបន្ថែមពីធនាគារកណ្ដាលឥណ្ឌាជាក់ស្ដែងដើម្បីបង្កើនបរិមាណស្តុកមាសរបស់ខ្លួនរដ្ឋាភិបាលឥណ្ឌាបានទម្លាក់ពន្ធនាំចូលមាសនិងលោហៈមានតម្លៃផ្សេងទៀតរហូតដល់ទៅ 15% ក្រៅពីនោះក៏មានការសើរើលើបញ្ហាពន្ធលើមាសផ្សេងៗទៀតផងដែរក្រុមប្រឹក្សាមាសពិភពលោកបានឲ្យដឹងថាតម្រូវការមាសនៅក្នុងប្រទេសឥណ្ឌានៅឆ្នាំនេះបានកើនឡើង 1.5% ដែលនាំឲ្យឥណ្ឌានាំចូលមាសនៅឆមាសទី1ឆ្នាំនេះកើនដល់ 7289 តោនហើយគេព្យាករណ៍ទៀតថាតម្រូវការមាសនៅឥណ្ឌានឹងអាចកើនឡើងបន្ថែមទៀតលើសពី50តោននៅឆមាសទី2ខាងមុខលោកស្រីកាវីតាចាក់គូប្រធានផ្នែកស្រាវជ្រាវរបស់ក្រុមប្រឹក្សាមាសពិភពលោកសម្រាប់ទីផ្សារឥណ្ឌាបានបញ្យល់ថាការផ្លាស់ប្តូរគោលនយោបាយរបស់រដ្ឋាភិបាលឥណ្ឌាលើពន្ធកយនិងពន្ធលើការបង្កើនដំណុនគឺដើម្បីទប់ស្កាត់ការរត់ពន្ធមាសដែលកំពុងកើនឡើងក៏ដូចជាការជំរុញឧស្សាហកម្មគ្រឿងអលង្ការមាសនៅក្នុងស្រុកក្រៅពីឥណ្ឌាដែលកំពុងបង្កើនការនាំចូលមាសធនាគារកណ្ដាលរបស់ប៉ូឡូញក៏មានសេចក្តីរាយការណ៍ថាបានខិតខំបង្កើនស្តុកមាសផងដែរស្ថិតិបានបង្ហាញថានៅត្រីមាសទី2ឆ្នាំនេះប្រទេសប៉ូឡូញបានទិញមាសចូល79តោនស្របពេលដែលកាលពីឆ្នាំ2023ប៉ូឡូញបានទិញមាសចូល130តោនជាប់ចំណាត់ថ្នាក់លេខ2បន្ទាប់ពីប្រទេសចិនដែលនាំចូល7225តោនស្នើសុំអនុទានអាជីវកម្មជាមួយធនាគារហត្ថាលោកអ្នកនឹងទទួលបានអត្រាការប្រាក់ទាបរហូតដល់ 0.7% ធនាគារហត្ថារួមគ្នាកសាងអនាគតដ៏ល្អប្រសើរខ្លាចជាម្ចាស់ម៉ូតូថ្មីភ្លាមៗត្រឹមតែរយៈពេល3ម៉ោងប៉ុណ្ណោះដោយឯកសារសម្រាប់អតិជនស្នើសុំរំលោភម៉ូតូមានដូចជារំលោភផ្ទះតខ្លួនឬផ្ទះជួលក៏អាចរំលោភបានអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារឬសិភៅស្នាក់នៅវិក្កយបត្រលក់ដូរឬលិខិតបញ្ជាក់ប្រាក់ខែរាល់ការជួលប្រភេទលំនៅឋានឬយូនីតតាមមួយនៃគម្រោងលំនៅឋានភូមិកលដ្ឋានវលព្រិតអតិជននឹងទទួលបានកញ្ចប់រង្វាន់ដែលមានទឹកប្រាក់ស្មើនឹង1500ដុល្លារភ្លាមៗអ្វីដែលពិសេសអតិជននឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% និងលក្ខខណ្ឌបង់ប្រចាំខែត្រឹមតែ300ដុល្លារតែប៉ុណ្ណោះជាមួយនឹងការបង់រំលោះគ្មានការប្រាក់រហូតដល់40ខែអីលោកនេះលោកអាចបើគណនី Digital របស់ធនាគារ KB ប្រសាបានភ្លាមៗដោយខ្លួនឯងតាមកម្មវិធី KB ប្រសា Mobile ដោយគ្រាន់តែមានលេខទូរស័ព្ទនិងអត្តសញ្ញាណព្រមទាំងទទួលបាននៅអត្រាការប្រាក់ខ្ពស់រហូតដល់ 4% ក្នុងមួយឆ្នាំសានអនគ្រឿងសង្ហារឹមកាយឡាឈិនមុខគេដែលមានបទពិសោធន៍ជាង30ឆ្នាំដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យលោកអ្នកអាចរកជាវផលិតផលសានអនបាននៅក្នុងមន្ទីរអុកអេសរីសិដិនជាព្រះងារចែកចាយនៅកម្ពុជាបូទីកាបូស្កូគឺជាភ្នាក់ងារពាជ្ញាទឹកដែលខំជាប់ស្អិតយ៉ាងល្អជាមួយនឹងផ្ទៃជាពិសេសគឺអាចយឺតបានរហូតដល់ទៅ 250% និងជាប់ស្វិតអាចបត់បែនទៅតាមចលនានៃក្រូគីតាមទាំងមិនប្រេះគ្មានភាពសំណើមនិងបញ្ហាជ្រាបទឹកនោះឡើយនៅវគ្គក្រោយលោកអ្នកនឹងបានតាមដានព័ត៌មានរឿងរ៉ាវសំខាន់ខាងនេះដែលពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងវិញម្ដងដើម្បីគ្រប់គ្រងដល់សាវិមានវិជាជីវៈច្បាស់លាស់ត្រឹមត្រូវប្រឆាំងនឹងព័ត៌មានខ្លាំងៗសូមលោកអ្នកជួយលាជាសៀ follow page came 4នាក់អរគុណគណៈពេលនេះខ្ញុំបាទសម្រាប់ទីសិនចាប់ផ្ដើមថ្ងៃថ្មីជាមួយក្តីសង្ឃឹមថ្មីក្តីសង្ឃឹមដើម្បីមនុស្សជាទីស្រឡាញ់មានស្នាមញញឹមព្រោះយើងជាចំណែកមួយនៃគ្រួសាររបស់អ្នកនៅក្បែរអ្នកនិងដើម្បីមនុស្សជាទីស្រឡាញ់យើងផ្ដើមអាជីវកម្មជាមួយអ្នក
ឿជាក់លើការតាំងចិត្តការតស៊ូនិងការខិតខំប្រឹងប្រែងហើយតែងទុកអ្នកជាជម្រើសទី1យើងដឹងថាអ្នកមានក្តីសុបិននិងគោលដៅធំធំនៅថ្ងៃនេះប៉ុន្តែឧបសគ្គបានបង្កើតឲ្យមានគម្លាតរវាងអ្នកនិងអនាគតក្នុងនាមធនាគារ Bridge យើងនៅទីនេះដើម្បីជួយអ្នកផ្សារភ្ជាប់គម្លាតទាំងនោះឲ្យកាន់តែជិតបំផុតកសាងពិភពនៃអនាគតរបស់អ្នកក្នុងថ្ងៃនេះធនាគារ Bridge ឆ្ពោះទៅកាន់អនាគតកាន់តែប្រសើរមនុស្សគ្រប់គ្នាសុទ្ធតែមានក្តីសុបិនរៀងរៀងខ្លួនសុភ័ក្រមកមកញ៉ាំបាយកូនតែក្តីសុបិនមិនមែនជោគជ័យដោយស្រួលនោះទេមិនអីកូនឆែអស់ហើយម៉ាក់មិនអីទេកូនយើងអាចគូវាឡើងវិញបានអាឡូណាម៉ាបានណាម៉ារួយរាល់ហើយជាមួយនឹងធានារ៉ាប់រងរបស់លីហួរយើងនឹងលែងមានការព្រួយបារម្ភពីអគ្គិភ័យទៀតហើយគ្រោះថ្នាក់អគ្គិភ័យអាចកើតឡើងបានគ្រប់ពេលវេលាសូមកុំឲ្យការខិតខំប្រឹងប្រែងរបស់លោកអ្នករលាយបាត់ក្នុងមួយពពរិចភ្នែកធានារ៉ាប់រងលីហួរទំនុកចិត្តសុវត្ថិភាពជាង30ឆ្នាំហើយដែលអ្នកបានផ្ដល់ដំណោះស្រាយហិរញ្ញវត្ថុដល់ប៉ាខ្ញុំមីងខ្ញុំនិងប្អូនស្រីខ្ញុំដើម្បីជួយឲ្យជីវភាពពួកគាត់រីកចម្រើនហើយអ្នកបានខិតខំអភិវឌ្ឍខ្លួនឥតឈប់ឈរដើម្បីផ្តល់សេវាហិរញ្ញវត្ថុកាន់តែប្រសើរទំនើបនិងទាន់សម័យយើងបន្តឆ្ពោះទៅមុខជាមួយគ្នាដៃគូហិរញ្ញវត្ថុពេញមួយជីវិតរបស់អ្នក KB ប្រសាបែងពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីឥឡូវយើងចូលមកដល់វគ្គចុងក្រោយហើយនៃកម្មវិធីសេដ្ឋកិច្ចសកលព្រឹកនេះនៅក្នុងវគ្គចុងក្រោយនេះដែរយើងមានរឿងរ៉ាវសេដ្ឋកិច្ចពាណិជ្ជកម្មជាច្រើននៅពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនារឿងដែលមានជាបន្តបន្ទាប់ដូចតទៅដើម្បីជួយសម្រួលអតិថិជនដែលមានបញ្ហាលំហូរសាច់ប្រាក់និងការយឺតយ៉ាវក្នុងការបង់សងឥណទានមកគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុសមាគមធនាគារនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានលើកទឹកចិត្តដល់គ្រឹះស្ថានសមាជិកទាំងអស់ត្រូវចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមសេចក្តីណែនាំរបស់ធនាគារជាតិនៃកម្ពុជាដែលអនុញ្ញាតឲ្យបន្តអនុវត្តកម្រិតអនុបត្តិទ្រនាប់ដើមទុន Conservation អត្រាប្រាក់បំរុងកាតព្វកិច្ចជារូបិយប័ណ្ណនិងអនុញ្ញាតឲ្យមានការរៀបចំឥណទានឡើងវិញជូនអតិថិជនដើម្បីបន្តជួយសម្រាលបន្ទុករបស់អតិថិជនក្នុងន័យនេះសមាគមធនាគារនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានដាក់ចេញនូវស្មារតីអនុគ្រោះមួយចំនួនដូចជាជំរុញឲ្យគ្រឹះស្ថានហិរញ្ញវត្ថុពិនិត្យឲ្យអស់លទ្ធភាពក្នុងការរៀបចំឥណទានឡើងវិញតាមសំណើរបស់អតិថិជនដោយឈលលើគោលការណ៍បន្ធូរបន្ថយប្រាក់ពិន័យឬឈានទៅដល់ការលុបចោលប្រាក់ពិន័យទន្ទឹមនឹងនេះការសម្របសម្រួលត្រូវធ្វើឡើងតាមស្ថានភាពជាក់ស្ដែងនិងលទ្ធភាពរបស់គ្រឹះស្ថានហិរញ្ញវត្ថុដើម្បីបន្តរក្សាស្ថិរភាពនិងនិរន្តរភាពរបស់ស្ថាប័នហិរញ្ញវត្ថុនិងប្រព័ន្ធធនាគារទាំងមូលគ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់ត្រូវរៀបចំឥណទានឡើងវិញដោយមិនយកកម្រៃសេវាផ្សេងៗព្រមទាំងមិនបញ្ចូលការប្រាក់យឺតយ៉ាវដែលអតិថិជនមិនទាន់បានបង់សងទៅជាប្រាក់ដើមប៉ុន្តែអតិថិជននៅមានកាតព្វកិច្ចសងការប្រាក់ដែលជំពាក់ទៅតាមវិធានការរៀបចំឥណទានឡើងវិញយ៉ាងណាមិញក្នុងករណីអតិថិជនមានបញ្ហាប្រឈមផ្នែកហិរញ្ញវត្ថុនិងមានការបង់សងយឺតយ៉ាវ
ហើយចង់បង់ផ្ដាច់អិនទានមិនដំណើរការគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុត្រូវលុបចោលប្រាក់ពិន័យសម្រាប់ការប្រាក់គ្រឹះស្ថានអាចពិចារណាលើការលើកលែងមួយផ្នែកឬទាំងស្រុងទៅតាមស្ថានភាពជាក់ស្ដែងរបស់គ្រឹះស្ថានឬកលការរបស់គ្រឹះស្ថានហើយសម្រាប់ព័ត៌មានអតិថិជនដែលធ្លាប់រៀបចំអិនទានឡើងវិញក្នុងប្រព័ន្ធគ្រប់គ្រងអិនទាននៃការិយាល័យអិនទានកម្ពុជាគឺជាព័ត៌មានដែលបង្ហាញពីប្រវត្តិរបស់អតិថិជនពោលគឺព័ត៌មាននេះមិនមែនជាលក្ខណ្ឌស្វ័យប្រវត្តិក្នុងការបដិសេធអិនទានថ្មីរបស់អតិថិជននោះទេជាមួយគ្នានេះគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុត្រូវសហការជិតស្និទ្ធជាមួយសាជីវកម្មធនាអិនទានកម្ពុជានិងធនាគារ SME ដើម្បីបញ្ចេញអិនទានដល់គ្រប់វិស័យទាំងអស់ដែលមានតម្រូវការអិនទានជុំវិញបញ្ហានេះលោកស្រីម៉ាអមរាអនុប្រធាននាយកប្រតិបត្តិជាន់ខ្ពស់នៃធនាគារអេស៊ីលីដាបានគូបញ្ជាក់ថាតាមសេចក្តីណែនាំរបស់ធនាគារជាតិនៃកម្ពុជានេះនឹងជួយសម្រួលដល់អតិថិជនក្នុងការសងត្រឡប់មកគ្រឹះស្ថានវិញស្របតាមស្ថានភាពអាជីវកម្មនិងលំហូរសាច់ប្រាក់ហើយក៏បានជួយដល់គ្រឹះស្ថានទទួលបានសំណងអិនទានពីអតិថិជនវិញក៏ដូចជាផ្តល់លទ្ធភាពបន្ថែមដល់គ្រឹះស្ថានក្នុងការផ្តល់អិនទានជូនអតិថិជនសម្ដៅចូលរួមចំណែកជំរុញបង្កើនសកម្មភាពអាជីវកម្មនិងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនៅក្នុងកិច្ចសម្ភាសពិសេសជាមួយ Cambonomy អាដាមហេងសុគងរដ្ឋលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានអះអាងថាបច្ចុប្បន្នវិស័យសហគ្រាសធុនតូចនិងមធ្យមបានដើរតួនាទីនិងរួមចំណែកយ៉ាងសំខាន់ក្នុងការជួយគាំទ្រកំណើនសេដ្ឋកិច្ចតួយ៉ាង SME បានរួមចំណែករហូតដល់ទៅជាង 99% នៃអាជីវកម្មទាំងអស់នៅកម្ពុជានិងបានរួមចំណែកប្រមាណជាង 63% នៃផលិតផលក្នុងស្រុកសរុបព្រមទាំងបានបង្កើតការងាររហូតដល់ប្រមាណជាង 70% នៅក្នុងសេដ្ឋកិច្ចជាតិផងដែរនៅក្នុងអំឡុងវិបត្តិ COVID-19 កន្លងទៅវិស័យ SME បានរងផលប៉ះពាល់យ៉ាងដំណំដែលជំរុញឲ្យ SME ជាង 1,000 សហគ្រាសត្រូវបានបិទទ្វារនៅអំឡុងពេលនោះប៉ុន្តែមកទល់ពេលនេះមូលដ្ឋាននៃសហគ្រាសទាំងនោះក៏បានបើកដំណើរការឡើងវិញជាបន្តបន្ទាប់ផងដែរជាក់ស្ដែងគិតនៅក្នុងរយៈពេល7ខែឆ្នាំ2024នេះមាន SME ជាង950សហគ្រាសបានចុះបញ្ជីនៅក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់រូបនេះវិស័យ SME កម្ពុជានៅតែបន្តជួបប្រឈមនឹងបញ្ហាមួយចំនួនដែលទាមទាររដ្ឋាភិបាលត្រូវបង្កើនការយកចិត្តទុកដាក់និងចូលរួមដោះស្រាយបញ្ហាទាំងនោះជាមួយគ្នានេះអាដាមហេងសុគងជំរុញឲ្យ SME ទាំងអស់ដែលមិនទាន់បានចុះបញ្ជីគួរមកចុះបញ្ជីឲ្យបានត្រឹមត្រូវដើម្បីងាយស្រួលក្នុងការទទួលបានឱកាសលើកទឹកចិត្តពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍអាជីវកម្មរបស់ខ្លួនឲ្យកាន់តែរីកចម្រើនពោលគឺដើម្បីទទួលបានលទ្ធភាពបន្ថែមទាំងការបណ្ដុះបណ្ដាលជំនាញការស្វែងរកដើមទុនការស្វែងរកទីផ្សារនិងការលើកទឹកចិត្តផ្នែកពន្ធជាដើមតែយ៉ាងណាក៏ដោយយើងត្រូវមានយន្តការមួយលើកទឹកចិត្តគាត់ថាតើការចូលមកនេះគាត់ចំណេញអីត្រឡប់ទៅវិញខ្លះបាទទាំងការបណ្ដុះបណ្ដាលទាំងការរកទីផ្សារទាំងការផ្ដល់នូវកម្ចីដើមទុនទាំងការលើកទឹកចិត្តពន្ធកឲ្យផ្សេងផ្សេងបាទអាហ្នឹងជាចំណុចសំខាន់ណាបាទចឹងដែលយើងឃើញ SME យើងមួយចំនួនគាត់នៅមានលក្ខណៈគ្រួសារនៅឡើយបាទដែលយើងហៅទៅជា family base ណារាំងផលិតទឹកស្អ៊ីវទឹកត្រីមួយខែបាន100យួនតែប៉ុនគ្រប់អត់ចង់ទៅមុខទៀតទេបាទអាហ្នឹងគឺជាបញ្ហាមួយដែលយើងត្រូវបដិសបដាលគាត់លើកទឹកចិត្តឲ្យគាត់ខ្លះទៀតគាត់គ្រួសារគាត់មកគ្រួសារគឺថាសិតតែតកាយក្រុមហ៊ុនទាំងអស់បាទប្តីហ្នឹងជា CEO ទៅប្រពន្ធ CFO ទៅកូន manager យើងទៅឧទាហរណ៍អញ្ចឹងអាលក្ខណៈអស់ហ្នឹងគឺថាมันងាយអាចឲ្យគាត់រីកចម្រើនទៅមុខបានទេបាទយើងត្រូវបដិសបដាលគាត់រៀបចំរចនាសម្ព័ន្ធឲ្យគាត់នៅក្នុងទៅជាលក្ខណៈក្រុមហ៊ុនមួយ
បាទច្បាស់លាស់បាទមានជា business plan ច្បាស់លាស់បាទបាទមានជាលក្ខណៈកម្មវិធីស្នាមឲ្យច្បាស់លាស់ដើម្បីគាត់អាចពង្រីកអាជីវកម្មទៅមុខបានទៅខ្ចីដើមទុនគេគឺត្រូវសួរដែរអត់មានវិធីស្នាមផងទៅម៉េចចំណេញប្រមាណចំណូលប្រមាណខាតប្រមាណទៅម៉េចខ្ចីគាត់គេកើតបាទអញ្ចឹងត្រូវមានអស់ហ្នឹងបាទអានេះតែជាបញ្ហាមួយនៅក្នុងការជួយលើកទឹកចិត្តគាត់បាទអញ្ចឹងបងប្អូនយើងមួយចំនួនគាត់នៅបារម្ភអាហ្នឹងតែយ៉ាងណាក៏ដោយយល់ថារាជរដ្ឋាភិបាលមានយន្តការរួចហើយនៅក្នុងការលើកទឹកចិត្តអស់ហ្នឹងបាទដែលត្រូវមានការកិច្ចសហការតាំងពីអាជ្ញាធរមូលដ្ឋានតាំងពីធនាគារដៃគូពាក់ព័ន្ធច្រើនទៀតដើម្បីជួយគាត់បាទសូមជម្រាបថាបើតាមការវាយតម្លៃរបស់អាដាមហេងសុគង្គការចុះបញ្ជីរបស់សក្តាធនតូចនិងមធ្យមនៅកម្ពុជាបច្ចុប្បន្នហាក់នៅមានកម្រិតតិចតួចនៅឡើយតួយ៉ាងបើគិតតែចំពោះសក្តាធនតូចនិងមធ្យមក្នុងវិស័យកម្មន្តសាលមកទល់ពេលនេះមានចំនួនប្រមាណជាង 43,000 សក្តាតែប៉ុណ្ណោះដែលបានចុះបញ្ជីគណៈចំនួនសក្តាធនមីក្រូតូចនិងមធ្យមសរុបនៅទូទាំងប្រទេសកម្ពុជាមានរហូតដល់ទៅជាង 753,000 សក្តាឯណោះដោយមើលឃើញពីសារៈសំខាន់នឹងទូនាទីនៃការគ្រប់គ្រងបំណុលសាធារណៈក្នុងការរួមចំណែកគាំទ្រការអនុវត្តគោលនយោបាយសារពើពន្ធការគ្រប់គ្រងនិងរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចការជំរុញអភិវឌ្ឍវិស័យហិរញ្ញវត្ថុការពង្រីកមូលដ្ឋានសេដ្ឋកិច្ចការអភិវឌ្ឍតាមវិស័យអតិភិបនិងការទ្រទ្រង់ចីរភាពកំណើនក្នុងរយៈពេលវែងរាជរដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗបានដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រគ្រប់គ្រងបំណុលសាធារណៈឆ្នាំ2024ដល់ឆ្នាំ2028យុទ្ធសាស្ត្រនេះមានវិសាលភាពគ្របដណ្ដប់លើរាល់ប្រតិបត្តិការពាក់ព័ន្ធនិងការគ្រប់គ្រងបំណុលសាធារណៈរួមមានការខ្ចីប្រាក់ពីគេការឲ្យប្រាក់គេខ្ចីការធានារបស់រដ្ឋការគ្រប់គ្រងហានិភ័យបំណុលរួមទាំងកាតព្វកិច្ចបំណុលជាយថាហេតុនិងការតាមដានលើស្ថានភាពនិងនិន្នាការនៃបំណុលរបស់វិស័យឯកជនសម្ដៅរួមចំណែកគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងរយៈពេលមធ្យមនិងវែងសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ថាគោលបំណងនៃការដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រស្ដីពីការគ្រប់គ្រងបំណុលសាធារណៈនេះគឺដើម្បីធានានូវប្រសិទ្ធភាពសក្ដិភាពដំណាលភាពគណនេយ្យភាពនិងចីរភាពនៃការគ្រប់គ្រងបំណុលសាធារណៈរួមទាំងមូលបត្ររដ្ឋសម្ដៅរួមចំណែកក្នុងការបង្កើនល្បឿននៃការធ្វើពិពិធកម្មសេដ្ឋកិច្ចនិងពង្រឹងសមត្ថភាពប្រកួតប្រជែងដែលជាមូលដ្ឋានគ្រឹះក្នុងការរក្សាបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ប្រកបដោយចីរភាពនិងបរិយាប័ន្នឈ្មោះទៅសម្រាប់គោលដៅខ្លាយជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងចក្ខុវិស័យខ្លាយជាប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ដើម្បីធានាប្រសិទ្ធភាពក្នុងការប្រើប្រាស់បំណុលសាធារណៈលើការវិនិយោគលើគម្រោងសាធារណៈផ្សេងៗនិងរក្សាចីរភាពក្នុងការគ្រប់គ្រងបំណុលសាធារណៈរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញគោលការណ៍និងវិធានការគន្លឹះមួយចំនួនដូចជាខ្ចីឥណទានក្នុងទំហំសមស្របដែលស្ថានភាពថវិកានិងសេដ្ឋកិច្ចអាចទ្រាំទ្របានខ្ចីតែឥណទានដែលមានកម្រិតសម្បទានឬលក្ខខណ្ឌអនុគ្រោះខ្ចីសម្រាប់តែវិស័យអតិភិបទ្រទ្រង់ចីរភាពនៃកំណើនសេដ្ឋកិច្ចនិងវិស័យបង្កើនផលិតភាពសេដ្ឋកិច្ចឬផលិតភាពផលិតកម្មប្រើប្រាស់ឥណទានប្រកបដោយដំណាលភាពគណនេយ្យភាពប្រសិទ្ធភាពនិងសក្តិភាពខ្ពស់បំផុតនិងប្រើប្រាស់ឥណទានសម្រាប់ហិរញ្ញប្បទានគម្រោងវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសាធារណៈដែលមានស្តង់ដារនិងគុណភាពខ្ពស់ស្របតាមគោលការណ៍នៃការគ្រប់គ្រងវិនិយោគសាធារណៈព្រមទាំងឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍជាតិនៅក្នុងដំណាក់កាលថ្មីពិសេសធានាបាននូវចីរភាពសេដ្ឋកិច្ចសង្គមបរិស្ថាននិងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុ
បន្ថែមលើនេះរាជរដ្ឋាភិបាលដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការក៏បានកំណត់ពីដានក្នុងការខ្ចីប្រាក់ប្រចាំឆ្នាំផងដែរក្នុងនោះក៏ជាអាចខ្ចីប្រាក់ពីស្ថាប័នហិរញ្ញវត្ថុនិងដៃគូអភិវឌ្ឍន៍ក្រៅប្រទេសបានក្នុងរង្វង់ 1.7000 លានទៅ 2000 លាន SDR ក្នុងមួយឆ្នាំហើយក្នុងកលតិសៈចាំបាច់អាចបង្កើនដល់ 2.5000 លាន SAR ក្នុងមួយឆ្នាំប៉ុន្តែមិនត្រូវលើសពី10លាន SDR សមមូលនឹងប្រមាណ 13.5000 លានដុល្លារអាមេរិកក្នុងរយៈពេល5ឆ្នាំនឹងការបោះផ្សាយលក់មូលបត្ររដ្ឋក្នុងប្រទេសក្នុងរង្វង់500,000លានទៅ1ត្រីលានរៀលក្នុងមួយឆ្នាំហើយក្នុងកលតិសៈចាំបាច់អាចបង្កើនដល់ 1.2 ត្រីលានរៀលក្នុងមួយឆ្នាំប៉ុន្តែមិនត្រូវលើសពី4ត្រីលានរៀលស្មើនឹងប្រមាណ 1,000 លានដុល្លារអាមេរិកក្នុងរយៈពេល5ឆ្នាំនោះទេឯកឧត្តមមាសសុកសេនសានរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគូបញ្ជាក់ថាការខ្ចីប្រាក់ពីស្ថាប័នហិរញ្ញវត្ថុអន្តរជាតិនិងពីប្រទេសដៃគូនានាមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបម្រើឲ្យការជំរុញកំណើនសេដ្ឋកិច្ចគឺផ្អែកលើពីដានបំណុលដែលកំណត់មិនឲ្យលើសពី 50% នៃផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាជាក់ស្ដែងបំណុលសាធារណៈរបស់កម្ពុជាចាប់ពីឆ្នាំ2019ដល់ឆ្នាំ2023គឺស្ថិតក្នុងរង្វង់ប្រមាណ 30% នៃ GDP ដែលនេះបង្ហាញឲ្យឃើញពីប្រសិទ្ធភាពនៃការគ្រប់គ្រងបំណុលរបស់រាជរដ្ឋាភិបាលកម្ពុជាបើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់រូបនេះបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាកំពុងរៀបចំគោលនយោបាយធ្វើពិពិធកម្មប្រភពបំណុលតាមរយៈការបង្វែរពីការពឹងផ្អែកខ្លាំងលើបំណុលបរទេសមកផ្ដោតលើការគៀកគរទុននៅក្នុងស្រុកតែយ៉ាងណាកម្ពុជាមិនអាចកាត់ផ្ដាច់ពីការពឹងផ្អែកលើបំណុលបរទេសបាននោះទេយើងមិនអាចផ្ដាច់ពីបំណុលបានទេដោយសារតែអញ្ចេះខ្ញុំចង់ឲ្យយល់ដែរកន្លែងនេះហើយពាក្យបច្ចេកទេសបន្តិចដែរកម្ពុជាយើងហិរញ្ញប្រព័ន្ធហិរញ្ញវត្ថុសាធារណៈកម្ពុជាគឺយើងបានចែងច្បាស់ច្បាប់នៃការគ្រប់គ្រងថវិកាប្រចាំឆ្នាំរៀងរាល់ឆ្នាំយើងចែងថាចំណូលរបស់រដ្ឋដែលរកបានគឺសម្រាប់ទុកទៅនឹងការចំណាយមានន័យថាជាថវិកាតុល្យភាពមានន័យថាយើងរកចំណូលបានប្រមាណបើយើងហ៊ានចាយប៉ុណ្្នឹងបាទអញ្ចឹងកិច្ចការនេះមានន័យថាបើសិនជាយើងគាត់ណាចំណាយជាទូទៅចំណូលអាចគ្រប់គ្រងបានប៉ុន្តែវាបានសល់មិនតិចទួចសម្រាប់យើងសំបានប្រហែលជា 2-3% នៃផលិតផលសរុបក្នុងស្រុកសម្រាប់យកមកការអភិវឌ្ឍយើងឃើញថាទំហំនេះមានគេហៅថាអត្តរេជ្ជអញ្ចឹងអត្តរេជ្ជចរន្តនេះវាមានដោយសារការខិតខំសន្សំឬក៏ចំណូលរកបានរៀងលើសបន្តិចពីផែនការហ្នឹងអាហ្នឹងឯងដែលជាអត្តរេជ្ជរបស់យើងដែលយើងសន្សំបានហ្នឹងអញ្ចឹងយើងយកមកអភិវឌ្ឍវានៅអត់ទាន់គ្រប់ទេអញ្ចឹងវាត្រូវការមានការបំពេញបន្ថែមទៅដោយការហិរញ្ញវត្ថុសម្បទានឬក៏ហិរញ្ញវត្ថុអត់សំណងមួយចំនួនទៀតដែលយើងនឹងបំពេញបន្ថែមសម្រាប់ការវិនិយោគរបស់យើងយើងមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់សាលារៀនអីហូហាយឡាងឡាក់នេះជាការវិនិយោគរបស់រដ្ឋនេះគឺយើងនៅរំពឹងទៅលើកម្ចីពីបរទេសមួយចំនួនដែរតែម៉េចយើងពង្រឹងលើហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែខ្ញុំបញ្ជាក់ជូនបញ្ជាក់ទៀតថាយើងគោរពនៅលក្ខខណ្ឌទាំង5នឹងមានថាយើងយកទៅចាក់ចូលទៅក្នុងវិស័យណាដែលវាចូលរួមចំណែកកំណើនសេដ្ឋកិច្ចអានឹងឲ្យដែលជាករណីចាំបាច់របស់យើងបាទពាក់ព័ន្ធបំណុលសាធារណៈរបស់កម្ពុជានេះដែលលោកបណ្ឌិតគីសេរីវត្តអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងប្រធានវិទ្យាស្ថានសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាក៏សម្គាល់ឃើញថា
ការគ្រប់គ្រងបំណុលសាធារណៈរបស់កម្ពុជាគឺមានប្រសិទ្ធភាពខ្ពស់ពោលគឺបើទោះបីបំណុលសាធារណៈរបស់កម្ពុជាមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំក៏ដោយតែទំហំផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាក៏មានការកើនឡើងដូចគ្នាដែរដែលធ្វើឲ្យគម្លាតរវាងបំណុលសាធារណៈធៀបនឹង GDP កាន់តែរួមតូចកត្តានេះអាចជួយបង្កើនសមត្ថភាពនិងការខ្ចីប្រាក់ពីបរទេសកាន់តែធំជាងមុនផងដែរសម្រាប់អ្នកជំនាញរូបនេះបំណុលសាធារណៈរបស់កម្ពុជាបច្ចុប្បន្នដែលមានជាង11,000លានដុល្លារគឺស្ថិតក្នុងស្ថានភាពល្អប្រសើរនិងអាចគ្រប់គ្រងបានសុចនាករដែលគេយកមកវាស់នៅក្នុងការមើលពីបំណុលគុណភាពនៃបំណុលនេះគឺគេយកប្រាក់បំណុលធៀបជាមួយនឹង GDP បាទហើយប្រាក់បំណុលធៀបជាមួយ GDP នេះកម្ពុជាយើងមានបំណុលធៀបនឹង GDP ហ្នឹងតូចទៅមានន័យថាទោះជាយើងខ្ចីលុយគេច្រើនជាងមុនរហូតដល់11,000លានក៏ដោយក៏ប៉ុន្តែបើយើងយកមកចែកនឹង GDP របស់យើងនៅក្នុង base ថ្មីនេះគឺយើងឃើញថាមានរង្វង់ប្រហែលតែ 30% ទេបាទហើយរង្វង់ 30% នេះគឺបង្ហាញថាការគ្រប់គ្រងបំណុលយើងកាន់តែមានប្រសិទ្ធភាពជាងមុនដែលជំរុញឲ្យមានកំណើនសេដ្ឋកិច្ចតាមរយៈការប្រើប្រាស់ប្រាក់បំណុលនេះបាទហើយមិនទាន់ដល់ចំណុចបន្ទាត់ក្រហមនៅឡើយទេបាទចំណុចបន្ទាត់ក្រហមគឺបំណុលធៀបជាមួយនឹងចំនួនជាតិ GDP យើងនឹងរហូតដល់ទៅ 50% ប៉ុន្តែកម្ពុជានៅ 30% នៅឡើយដូច្នេះយើងនៅមានលទ្ធភាពអាចនឹងខ្ចីបំណុលពីក្រៅប្រទេសបន្ថែមទៀតដើម្បីជំរុញការអភិវឌ្ឍនៅក្នុងប្រទេសតាមដែលគម្រោងដែលរដ្ឋាភិបាលបានគ្រោងទុកដូច្នេះខ្ញុំជឿថាការគ្រប់គ្រងបំណុលរបស់យើងនៅមានភាពល្អប្រសើរហើយទោះជាយ៉ាងណាក៏ដោយក៏រដ្ឋាភិបាលត្រូវតែរួមចំណែកកាត់បន្ថយនៅអំពើពុករលួយឲ្យបានច្រើនជាងនឹងបន្ថែមទៅទៀតបាទដែលមាននៅសេសសល់គួរតែធ្វើឲ្យអស់ដើម្បីជំរុញប្រសិទ្ធភាពនឹងកាន់តែមានសិទ្ធិខ្ពស់ជាងនេះគូមជ្ឈដ្ឋាននេះមិនមែនជាលើកទី1នោះទេដែលរាជរដ្ឋាភិបាលដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រស្ដីពីការគ្រប់គ្រងបំណុលសាធារណៈពលគឺរាជរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រនេះ3លើករួចមកហើយនៅក្នុងនោះលើកទី1សម្រាប់ឆ្នាំ2011ដល់ឆ្នាំ2018លើកទី2សម្រាប់ឆ្នាំ2015ដល់ឆ្នាំ2018ដែលជាការធ្វើបច្ចុប្បន្នកម្មយុទ្ធសាស្ត្រលើកទី1និងលើកទី3សម្រាប់ឆ្នាំ2019ដល់ឆ្នាំ2023ស្របតាមអនុត្តររបស់រាជរដ្ឋាភិបាលសូមរំលឹកថាគិតត្រឹមត្រីមាសទី1ឆ្នាំ2024សន្និធិបំណុលសាធារណៈរបស់កម្ពុជាមានទំហំជាង11,000លានដុល្លារក្នុងនោះប្រមាណ11,000លានដុល្លារឬ 99.12% ជាបំណុលសាធារណៈក្រៅប្រទេសនិងប្រមាណ98លានដុល្លារជាបំណុលសាធារណៈក្នុងស្រុកប្រទេសចិននៅតែជាម្ចាស់បំណុលសាធារណៈក្រៅប្រទេសធំជាងគេរបស់កម្ពុជាដែលមានរហូតដល់ 36% នៃបំណុលសរុបបន្ទាប់មកធនាគារអភិវឌ្ឍន៍អាស៊ីមាន 21% ធនាគារពិភពលោក 12% ជប៉ុន 11% បំណុលមរតក 6% បារាំងនិងកូរ៉េខាងត្បូង 5% និងផ្សេងៗមាន 3%ស្នើសុំអន្តានអាជីវកម្មជាមួយធនាគារហត្ថាលោកអ្នកនឹងទទួលបានអត្រាការប្រាក់ទាបរហូតដល់ 0.7% ធនាគារហត្ថារួមគ្នាកសាងអនាគតដ៏ល្អប្រសើរជាមួយភ្នាក់ងារលីហួរវេលុយអតិជនអាចបង់កម្ចីដកដាក់ប្រាក់គ្រប់ធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលជាសមាជិកបកគងបានទូទាំងប្រទេសហើយអតិជនក៏អាចធ្វើប្រវត្តិការដូចជាវេលុយបង់ថ្លៃទឹកបង់ថ្លៃភ្លើងបង់ថ្លៃសំរាមបញ្ចូលលុយទូរស័ព្ទបង់វិក័យប័ត្របើកប្រាក់បៀវត្សនិងសកម្មជាច្រើនទៀតផងដែរជាមួយនឹងសកម្មត្រាប់រងពីក្រុមហ៊ុនលីហួរ SBI Insurance លោកអ្នកចំណាយប្រាក់ត្រឹមតែ800រៀលតែប៉ុណ្ណោះក្នុងមួយថ្ងៃនោះរថយន្តឬផ្ទះជាទីស្រឡាញ់របស់លោកអ្នកនឹងទទួលបានការការពារយ៉ាងកក់ក្ដៅបំផុត
បើសិនជាពុកម៉ែបងប្អូនខកខានបានទស្សនាការផ្សាយផ្ទាល់ក្នុងកម្មវិធីសេដ្ឋកិច្ចសកលព្រឹកនេះលោកអ្នកអាចចូលទៅមើលក្នុង Facebook Page Cambodia Telegram និង YouTube ដល់ក៏បានដែរយើងក៏មានព័ត៌មានថ្មីៗសុទ្ធសឹងតែផ្ដល់នៅចំណេះដឹងនិងគំនិតពិចារណាជាច្រើនផ្សេងទៀតជារៀងរាល់មកកម្មវិធីសេដ្ឋកិច្ចកອບរៀនឆានែលទីបញ្ចប់ហើយខ្ញុំបាទសុភដេតនិងក្រុមការងារនៃសាវៀន Digital K មួយនឹងអស់សូមអរគុណលោកស្រីនិងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាកម្មវិធីតាមរយៈរហូតដល់ចប់កាលនេះខ្ញុំបាទរួមជាមួយក្រុមការងារសូមអរគុណនិងសូមគោរពលា